បាទសូមអនុញ្ញាតជម្រាបសួរសាជាថ្មីហើយសូមបន្តបន្តិចណាតាតងទៅនឹងទីតាំងក៏ដូចជាការត្រួតពិនិត្យនៅក្នុងការផ្ដល់ចំណីសម្រាប់ផ្កងក្ដីសម្រាប់ប្រគាក្ដីបាទអញ្ចឹងគឺបងបងប្រុសបងស្រីសម្រាប់ផ្កងដៃវែងគឺមានអាយុកាលលើសប្រគាមួយខែអញ្ចឹងសម្រាប់ប្រគាអាយុវាលឿនជាងសម្រាប់ការប្រមូលផលប៉ុន្តែបើរឿងតម្លៃគឺប្រកងដៃវែងបានតម្លៃថ្លៃជាងប្រគាបើប្រគាគឺ1គីឡូ30,000ឬក៏40,000ទេបើយើងទីផ្សារនេះគឺអាច40,000ព្រោះយើងចាំអញ្ចឹងណាបាទយើងចាំដោយប្រើនេះចំណីបែបធម្មជាតិនេះបាទនេះចំណីបែបធម្មជាតិខ្ញុំឡាយពីរដងហើយបងអធិស្ឋានឯងថាចង់ឲ្យបងប្អូនឃើញកូនប្រកងបន្តិចកូនប្រកងដៃវែងណាបាទមិនដៃផងបាទលើកដៃផងកូនប្រកងដៃវែងបាទនេះកូនប្រកងដៃវែងណាចង់ឲ្យបងប្អូនឃើញបន្តិចណាព្រោះខ្ញុំឡាយមិនបានលើកឲ្យណានេះគឺកូនប្រកងដៃវែងបាទឃើញអាយុវាប៉ុណ្ណឹងដោយកូនកំពឹសអញ្ចឹងបងឃើញខ្លះដោយកំពឹសហង្កាមអញ្ចឹងបងឃើញណាបាទអញ្ចឹងមានន័យថាកូនខ្មែរយើងគឺចាប់ផ្ដើមធ្វើបានហើយអញ្ចឹងនៅតែបន្តឡើយបងប្រុសបងស្រីឬក៏បងបងដែលគាត់ធ្វើការនៅក្រៅប្រទេសទេដែលគួរតែងាកមកវិស័យនេះតាមរយៈការចិញ្ចឹមមាន់ស្រែក្តីតាមរយៈការចិញ្ចឹមទាកបាក្តីតាមរយៈការចិញ្ចឹមទាយកពងក្តីឬក៏ការតាមរយៈការចិញ្ចឹមបកងក្តីបាទអញ្ចឹងនេះបកងក្តីបកាក្តីណាបាទអញ្ចឹងខ្ញុំគាត់ចែកចម្លើយបងប្អូននេះគឺយើងមានឧបករណ៍នេះគឺសម្រាប់ដាក់ចំណីដើម្បីត្រួតពិនិត្យថាតើចំណីហ្នឹងវាស៊ីអស់ឬក៏មិនអស់នៅពេលដែលយើងដាក់លើក្រោយទៀតគឺយើងអាចដាក់បានយើងអាចត្រួតពិនិត្យណាព្រោះនេះឃើញចំណីបងនៅខ្មៅនេះគឺជារីកតិចនេះគឺជាប្រភេទចំណីដែលយើងដាក់ដើម្បីងាយស្រួលនៅក្នុងការត្រួតពិនិត្យទៅលើប្រភេទប្រកងដៃវែងនេះបាទនេះប្រកងដៃវែងមុននោះខ្ញុំឡាយពីបកាបាទនឹងឲ្យបងបងត្រូវការគឺសូមឆាតចូលទៅក្នុង Facebook របស់ខ្ញុំផ្ទាល់ណាឆាតទៅក្នុង account របស់ខ្ញុំផ្ទាល់បាទហើយចប់ពីនេះខ្ញុំត្រឡប់ធ្វើដំណើរទៅទីតាំងខ្ញុំវិញហើយបាទហើយស្អែកចុះទៅបន្តទៀតនេះឥឡូវយើងចូលទៅមើលកូនប្រគាមសាទៀតនេះកូនប្រកងប៉ុណ្្នឹងបងណាឥឡូវយើងទៅមើលកូនប្រគាមសាទៀតបាទកូនប្រគាទៀតបាទទៅអោនមកបាទតោះតោះបងមកលើកខ្លួនឯងមកលើកខ្លួនឯងបាទនេះបងមើលមិញខ្ញុំលើកប្រកងឥឡូវខ្ញុំលើកចំណើឡាញ់ប្រគាវិញហើយចាំមើលភាពលូតលាស់របស់វាប៉ុណ្ណាណាបាទបាទនេះបងមើលណាឃើញណានេះគឺជាប្រភេទប្រគាបាទប្រគាបងមើលសុខភាពរបស់វាបងមើលបាទហើយសង្ឃឹមថាបងបងនឹងប្រឹងប្រែងចិញ្ចឹមហើយបងបងនឹងប្រឹងប្រែងយកចិត្តទុកដាក់ហើយនឹងប្រឹងប្រែងរកអ្នកដែលមានបទពិសោធន៍នៅក្នុងវិស័យមួយនេះដើម្បីរួមចំណាយគ្នានៅក្នុងការកសាងសង្គមខ្មែរយើងលើផ្នែកវិរិយវប្បកម្មនេះបងពីព្រោះផ្នែកវិរិយវប្បកម្មនេះយើងមានយូរហើយប៉ុន្តែគ្រាន់តែការអនុវត្តការធ្វើរបស់ប្រជាកសិករយើងគឺនៅអត់ទាន់មានអ្នកដែលហ៊ានលះនៅក្នុងការធ្វើវាអញ្ចឹងហើយបានជាវិស័យនេះនៅតែបន្តយឺតយឺតមួយបាទហើយមកដល់ពេលបច្ចុប្បន្ននេះដោយសារមានសង្គម Facebook ហើយក៏ដូចជាយើងមានមិត្តតាមបណ្ដាញសង្គមនេះឬក៏តាមរយៈប្រព័ន្ធផ្សេងនេះគឺយើងឃើញថាយើងអាចរៀនសូត្របានដោយយើងអាចចាំបាច់មកផ្ទាល់ដល់ទីតាំងទេយើងគ្រាន់តែរៀនតាមប្រព័ន្ធ Facebook Chat ឬក៏យើងអាចសួរនាំតាមរយៈ Chat គឺយើងអាចទទួលបានចំណេះដឹងហើយយើងអាចចិញ្ចឹមបានហើយពេលណាយើងទៅណេយើងអាចមកមើលកសិដ្ឋានផ្ទាល់ក៏បានបងណាបាទស
ុខទើបល្អវាលោតចឹងបាទនេះបងមើលនេះសុខភាពល្អគឺវាអត់នៅអត់ស្ងៀមទេវាគឺលោតចុះលោតឡើងឬក៏វាកាច់ចកេះឬក៏វាលោតលិចលោតកើតណាដើម្បីបង្ហាញថាសុខភាពរបស់វាគឺល្អបាទអញ្ចឹងបងបងឃើញហើយបងណាបាទឃើញហើយបាទអញ្ចឹងសូមបន្តការប្រឹងប្រែងទាំងអស់គ្នាលើវិស័យនេះបាទអរគុណច្រើនបងបងខ្ញុំសូមធ្វើការបញ្ចប់ការឡាយដំណឹងបងណាបាទអរគុណច្រើនជួបគ្នានៅពេលក្រោយទៀតបងបាទ